Anu Pratia Chen Trai Camsoc, Ampinu Bay Chum Nut Dop, Rachi Prat, Nay Dam Nach Poor Tessie Game, Asian Paragame, Champi Pama Pig Bay. Bantopi Rong Cham are Yap Pay Hawks of Bunchnam. Campuchin is Sal P. Roy Nighteen, some rap, car trim, Twim Chapta Pratica, Provatasa, Nay Capra Good Kelasi Game, Asian Paragame, Champi Pama Pig Bay, Bucket Trim Nighty, the Prampito Latch, Champi Pama Pig Bay, Rodot Nighty Pram Kai Usa Pitch, Champi Pama Pig Bay. ដែលជាថ្ងៃប្រពៃពិធីបើកការប្រកួតផ្លូវការក្នុងឱកាសនេះអាដាមមិនដិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2022ហៅកាត់ថាកឹមសុងបានផ្ញើសារនិងអំពាវនាវបីចំណុចសំខាន់ដល់ប្រជាប្រដ្ឋទាំងអស់ចូលរួមយ៉ាងសកម្មក្នុងចលនាជាតិដើម្បីគាំទ្រព្រឹត្តិការណ៍ដ៏អស្ចារ្យនេះឲ្យទទួលបានជោគជ័យជាប្រវត្តិសាស្ត្រ សារនៃការអំពាវនាវបីចំណុចសំខាន់របស់អាដាមថងខុនរួមមានទី1ចូលរួមធ្វើឲ្យស្រុកទេសយើងស្អាទី2បញ្ហាអនាម័យនិងសន្តិសុខស្ដាប់ធ្នាប់ទាមទារឲ្យមានការចូលរួមពីសំណាក់ប្រជាប្រដ្ឋខ្មែរទាំងអស់ក៏ដូចជាការតបតែងលម្អផងដែរទី3ការផ្ដល់នូវសេវាទេសចរល្អពិសេសត្រូវមានភាពរស់រាយរាក់ទាក់គឺជាការចាំបាច់ណាស់នេះគឺជាចំណុចសំខាន់ដែលអាដាមរដ្ឋមន្ត្រីថងខុនអំពាវនាវដល់ប្រជាប្រដ្ឋខ្មែរទាំងអស់ពិសេស រាជធានីខេត្តកោដៅត្រូវទទួលរៀបចំការប្រគួនមានដូចជារាជធានីភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុខេត្តកំពតនិងខេត្តកែបត្រូវចូលរួមឲ្យបានល្អឲ្យបានសកម្មដើម្បីជំរុញការប្រកួតកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2028ឲ្យទទួលបានជោគជ័យដល់ត្រចះត្រចង់ការពេលនេះធ្វើឡើងក្នុងសន្និសីទសារព័ត៌មានស្ដីពីការរាប់ថយក្រោយ200ថ្ងៃនៃដំណើរឆ្ពោះទៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៅកម្ពុជាការប្រកួតកីឡាស៊
ងនៅថ្ងៃទី5ខែឧសភានិងបិទនៅថ្ងៃទី17ខែឧសភាឆ្នាំ2023ហើយបើគិតពីថ្ងៃទី17ខែតុលាឆ្នាំ2022រហូតដល់ថ្ងៃបើកគឺនៅសល់រយៈពេល200ថ្ងៃគុណរាជការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12នឹងប្រព្រឹត្តទៅពីថ្ងៃទី3ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023ខាងមុខ